รถเพลิงระเบิดเลื่อนเจียงสำเร็จเลื่อนแบบพอดเลื่อนโลกเตรียมดาวอัปราในชนะปีปอนแบบไพ่บุญในหายฮัตไวท์ประเทศจีนผลิตรถเพลิงระเบิดเลื่อนเจียงสำเร็จเลื่อนแบบพอดระบบปีพบโลกดาวเตอร์เจียงบุญรอยกิโลเมตรในขนมไม้เมาเตรียมดาวอัปจีซาลบงในชนะปีปอนแบบไพ่บุญในหายในประโยคตามการจบสายปีศาจปรมีนซาวด์ไชน่ามอร์นิ่งรถเพลิงมาซีออลบุญรอยหาสมนิตรบานกรมฮอนไชน่าเต็ดRailway Group បានលើកឡើងថាជារថភ្លើងដែលមានល្បឿនលឿនបំផុតនៅឆ្នាំនេះជាពិសេសក្រុមហ៊ុនចិនកំពុងតែសំងំអភិវឌ្ឍបន្ថែមទៅលើបច្ចេកវិទ្យាថ្មីនិងអាច time speed នៅពេលខាងមុខទៀតដែលពេលនេះវាអាចរត់បានចម្ងាយដល់ទៅជា450គីឡូម៉ែត្រក្នុង1ម៉ោងនិងល្បឿនប្រតិបត្តិការពាណិជ្ជកម្មដល់ជា400គីឡូម៉ែត្រក្នុង1ម៉ោងផងដែររថភ្លើងល្បឿនលឿនចិននេះតាមការបញ្ជាក់វាអាចរត់បានពីទីក្រុងបេកាំងទៅកាន់ទីក្រុងសៀងហៃត្រឹមតែ2ម៉ោងកន្លះតែប៉ុណ្ណោះដែលជាផ្លូវមមាញឹកបំផុតមួយនៅក្នុងប្រទេសចិនជាពិសេសត្រូវបានគេចាត់ទុកថាវាជាផ្លូវដែលមានសារៈសំខាន់បំផុតសម្រាប់ប្រទេសចិននិងសម្រាប់ចំនួនប្រជាជនប្រមាណ 1.4 ពាន់លានអ្នកផ្សេងទៀតទោះបីរថភ្លើងមួយនេះមិនបានជាប់ Top 1ជារថភ្លើងល្បឿនលឿនជាងគេនៅលើពិភពលោកមែនតែ CR450 នេះនឹងក្លាយទៅជារថភ្លើងដែលជួយសេដ្ឋកិច្ចចិនឲ្យកាន់តែរីកចម្រើនហើយក្រុមហ៊ុនក៏បានលើកឡើងដែរថានឹងក្លាយទៅជារថភ្លើងដែលសន្សំសំចៃធម៌ពលកាន់តែច្រើនបំពល់បរិស្ថានតិចបើធៀបទៅនឹងរថភ្លើងល្បឿនលឿន Fusing ដែលមាននៅពេលបច្ចុប្បន្ននេះរថភ្លើងនេះនឹងដាក់ឲ្យប្រើប្រាស់ពេញលេញក្នុងឆ្នាំ2025ខាងមុខនេះហើយប្រពៃនេះផ្ទាល់ក្រុមហ៊ុនស្ថិតនៅក្នុងការស្រាវជ្រាវបន្ថែមទៅលើប្រព័ន្ធគ្រប់គ្រងស្វ័យប្រវត្តិនិងយន្តបច្ចេកវិទ្យាទំនើបចូលក្នុងរថភ្លើងនេះថែមទៀត